ខ្ញុំបកករណាសូមអ្នកមស្សការចំពោះព្រះដ៏មានព្រះភីដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយគោរពស្មើដោយជីវិតសពសពកាលហើយនឹងសូមក្រាបថ្វាយបង្គំចំពោះទុគុណម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអស់ក្នុងខែបាត់ដំបងយើងនេះដែលមានព្រះអង្គគ្រូព្រះមេគុណខេតដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនាយកជាតាហើយនឹងសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់គ្រប់ព្រះអង្គតែព្រះអង្គតែងតែមានបតិខិតខំប្រឹងប្រែងណាជាយាមនិមន្តមកដើម្បីគង់សិក្សាផ្ទាល់ក្នុងសាលារៀនសតិប្បដ្ឋានខេត្តបាត់ដំបងជានេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនឹងសូមគោរពចំពោះលោកគ្រូបងអូនធម្មាចារ្យហើយចម្រើនដែលលោកខិតខំប្រឹងប្រែងបង្ហាត់បង្រៀននៅព្រះធម៌មកមុននេះដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសូមគោរពចំពោះលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមីអ្នកមីងបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ក៏មានសេចក្តីព្យាយាមដូច្នោះដែរចេះតែមកចេះតែអញ្ជើញមកសិក្សារៀនសូត្រផ្ទាល់ក្នុងសាលារៀនសតិប្បដ្ឋាននេះដើម្បីបានចំណេះចេះដឹងខ្លះខ្លះបានចូលនៅក្នុងតាត់និងភ្ជិញជាអ្នកខ្លះខ្លះដែលប្រព្រឹត្តទៅដើម្បីបានជាច្បាស់ទុកនៅក្នុងចិត្តក្នុងការប្រតិបត្តិកុំឲ្យគ្រៀងឃ្លាតអំពីផ្លូវរបស់ព្រះអង្គដោយសេចក្តីគោរពនិង
ដោយសេចក្តីជ្រះថ្លាដោយយ៉ាងក្រៃលែងថ្ងៃនេះជាថ្ងៃអាទិត្យ3កើតខែជេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី9ខែមិថុនាគ្រិស្តសករាជ2024ជាជាថ្ងៃដែលលោកម្ចាស់គ្រប់គ្រប់ព្រះអង្គនិងយើងខ្ញុំបកករណាទាំងឡាយទាំងអស់គ្នាសិក្សាក្នុងអវាទរបស់ព្រះអង្គបន្តទៅទៀតហើយនៅក្នុងការសិក្សាក្នុងព្រះអង្គរបស់ព្រះអង្គនឹងគឺមានក្បួនមានខ្នាតមានច្បាប់ក្នុងការសិក្សារៀនសូត្រក្បួនច្បាប់ដែលព្រះអង្គទ្រង់ត្រាស់សម្ដែងប្រាប់នោះគឺយើងផ្ទៀងផ្ទាត់ជាមួយនឹងព្រះអស់របស់ព្រះអង្គព្រះអង្គតែងតែសម្ដែងថាឯវងបញ្ញាប្រវត្តិទេសមាទានហេតុកុសលានឹងធម្មវាអ្នកអញ្ចឹងហ្នឹងណាធ្លាប់ឮដែរធ្លាប់ហ្នឹងនេះគឺជាក្បួនជាច្បាប់តែព្រះអង្គទ្រង់សម្ដែងឲ្យយើងយល់ក្នុងការសិក្សាធម៌របស់ព្រះអង្គអញ្ចឹងមែននេះបាលីហ្នឹងអញ្ចឹងហ្នឹងហូនដែលនៅខ្ញុំរតនានៅក្នុងចក្រវត្តសោតណាចក្រវត្តសោតនឹងការសិក្សាធម៌របស់ព្រះអង្គត្រូវមានច្បាប់មានរូបមន្តដែលយើងត្រូវសិក្សា
្អង្គសំដែងអើខ្ញុំសំដែងទៅផ្ទុយវិញកុសលានាងភិក្ខុវេធម្មាននាងសមាទានហេតុអេវៈមិទាំងបញ្ញាបវត្តិតេក្នុងចក្រវត្តសូនឹងដែលព្រះអង្គទ្រង់សម្ដែងថាអ្នកទាំងឡាយចូលត្រាច់ក្នុងកោចដែលមានអំពី3ដាររបស់ខ្លួនធ្លាប់លឺណាណាហើយកោចរបស់ព្រះអង្គហ្នឹងគឺអីគឺសតបដ្ឋានឬក៏ពោធិបកគយៈធរយើងរៀនបណ្ដឹងក្បួនខ្នាតទេយើងចាប់អត់បានទេអ្នកគ្រូតែបើសិនជាយើងរៀនស្ដាប់ចាប់រូបមន្តចាប់ក្បួនខ្នាតរបស់ព្រះអង្គបានអានឹងយើងលះយល់ក្នុងវោអស់របស់ព្រះអង្គតែបើយើងរៀនសូត្រចាប់បានទេរូបមន្តមិនបានទេមិនងាយយល់វាច្បោកច្បល់ច្រឡោកច្រឡំនៅក្នុងវោអស់របស់ព្រះអង្គនឹងវាអត់ដាច់ទេអ្នកគ្រូវាជាបោកគ្នាពីព្រោះធររបស់ព្រះអង្គដែលព្រះអង្គសម្ដែងសម្បត្តិលេខវាមានធរនៅក្នុងវត្តណាវាមានធរដែលប្រព្រឹត្តទៅកាន់វិវត្តណាដល់តែយើងចាប់អត់បានទេវត្តណាក៏ដូចវិវត្តណាវាជាបោកគ្នាតែនៅណាដែរដែលយើងស្ដាប់មកព្រះអង្គអត់យល់តែការដែលព្រះអង្គសំដែងមកហ្នឹងគឺព្រះអង្គបង្ហាញប្រាប់យើងច្បាស់ណាស់ធរអ្វីដែលជាធរប្រព្រឹត្តទៅនៅក្នុងវត្តដែរធរអ្វីដែលប្រព្រឹត្តទៅដើម្បីវិវត្តដែរយើងចាប់ឲ្យច្បាស់កាលណាចាប់ឲ្យច្បាស់យើងស្ដាប់អ្នកសំដែងមិនច្រឡំយើងស្ដាប់របស់របស់ព្រះអង្គមិនច្រឡំឲ្យតែថាយើងតាំងមកសិក្សារៀនសូត្រដើម្បីចង់ចេះចង់ដឹងពិតប្រាកដបើថាមកសិក្សារៀនសូត្រគ្រាន់តែ
ដើម្បីកំដរអារម្មណ៍មកទៅជិះជើងទៅលេហើយក៏មកនឹងទៅរួចគឺមកសិក្សាដើម្បីចង់ចេះចង់ដឹងចង់យល់ចូលបានជាយើងសិក្សា20ឆ្នាំ30ឆ្នាំស្ដាប់ហើយស្ដាប់ទៀតក៏ប៉ុន្តែចាប់អត់បានវិញចាប់អត់បានលើខ្ញុំលើកក្នុងចក្រវត្តសោតខ្ញុំសំដែងយូរអស់ហើយក៏ប៉ុន្តែចេះលើករំលឹកមកចង់ថាតើព្រះអង្គទ្រង់សំដែងនឹងប្រាប់យើងយ៉ាងណាហ្នឹងពីព្រោះនៅក្នុងចក្រវត្តសោតនេះវាមានធម៌ដែលប្រព្រឹត្តទៅក្នុងវត្តដែរនិងធម៌ដែលប្រព្រឹត្តទៅកាន់វិវត្តដែរឯធម៌ដែលប្រព្រឹត្តទៅក្នុងវត្តណាព្រះលើករឿងស្ដេចចក្រពតឃើញទេស្ដេចចក្រពតឯស្ដេចចក្រពតជាព្រះឬក៏ជាអីជាស្ដេចធម្មតាតែគាត់តែជាស្ដេចត្រួតត្រងនៅធម៌ហើយជាទេវតាជាមនុស្សជាមនុស្សអញ្ចឹងព្រះអង្គសំដែងចំពោះវត្តណាឬក៏វិវត្តណាវិញអីអញ្ចឹងយើងនេះស្ដាប់នឹងយើងត្រូវយល់អញ្ចឹងមកដាក់តតហើយព្រះអង្គរៀបរាប់ហើយយើងចេះតែថាមើលទៅយូរវែងវែងទៅមិនដឹងថាម៉េចវិចាប់ប្រអស់របស់បងខ្ញុំចេះសោតមួយមួយមានវែងមានខ្លីនោះអញ្ចឹងអើបងចាប់ថាបច្ចៈប្រព័ន្ធដែរស្រស់ស្រួលគ្នាបងគ្រប់គ្រងរេសបត្តិដោយធរទៅស្ដាប់សុខសบายទាំងអស់គ្នាតែមែនទេក៏ប៉ុន្តែច្បាប់នៅក្នុងវត្តណាស្ដេចចក្រពតនេះមិនអាចថិតថេរនៅបានរហូតដល់ទី8បានទេគឺយ៉ាងយូរណាស់ត្រឹមទី7ចូលទី8ផ្សេងហើយយល់យល់ណាមិនប្រែប្រួលត្រួតត្រងនៅធរល្អហ្នឹងបានត្រឹមតែ3ជំនាន់បានត្រឹមតែ7ជុំជំនាន់ទេបាត់អាចបន្តទៅរហូតដល់ណាដល់ណីទៀតអត់បានត្រូវតែប្រែប្រួលបាទវាអត់អាចតរហូតដល់7 8ដំណអត់បានទេទោះល
អូយ៉ាងណាវាបានត្រឹមតែប៉ុណ្ណឹងណាគ្រូចឹងឯងបានជានៅក្នុងពិភពលោកនោះវាចេះតែតតគ្នានឹងសនុកសុខសប្បាយណាមិនសូវទេបានយូរមកតែគ្រូអ្នកក្រោយដល់យកកំឡប់អ្នកមុនហ្នឹងវាបានតែល្អល្អល្អខ្លះខ្លះដល់លមានពេលមួយគឺខុសខុសពីមុនតែខុសពីមុនហ្នឹងរឿងរឿងយល់បានដល់ចូលដល់ស្ដេចចក្រពត្តិទី8អត់រវល់ហើយណាលមិចកលមិចទៅវិជាជួនវិជានរះលមិចដើម្បីក៏អត់លវលលវលទៅព្រះសប្បាយតែខ្លួនឯងវាលេងវាលេងទៅជាស្ដេចចក្រក្រពត្តិហើយបើស្ដេចនឹងគ្រប់គ្រងមិនឲ្យធរទេវិជានរះបានសុខដែរអញ្ចឹងវាមានអ្នកក្រវាធ្លាក់ខ្លួនក្រហើយអ្នកក្រខ្សត់អស់នឹងឯងនេះណាត្រង់ព្រោះខណ្ឌនេះកាលណាមានខណ្ឌនេះអាខណ្ឌនេះវាតម្រូវឲ្យអ្នកគ្រូវាតម្រូវឲ្យឃ្លានវាតម្រូវឲ្យធ្វើចេះធ្វើចុះឲ្យងូតទឹកឲ្យបរិភោគឲ្យនៅដោយស្រួលដល់តែវាយើងរួឲ្យស្រួលអត់បានទេអាខណ្ឌនឹងវាមិនរើរុះមិនចឹងណាកាលណារើរុះទៅវាមិនលំបាកហើយបើមិនលំបាកទេទៅធ្វើសេចក្តីល្អទៅទៀតបានដែរអត់អត់ត្រូវធ្វើតែអំពើអកុសលមែនទេអត់ឃើញឃើញដល់តែព្រះរាជាមិនគិតគូដល់អ្នកក្រអ្នកខ្សត់អត់ទាំងអស់មានអីចេញលួចតបឃើញឯអតនេតានេនេះណាអតនេតានេះណាលួចតបលួច1លួច2លួច3លួច4លួចពេញទៅនគរអញ្ចឹងចំលោះកើតឡើងដែរអត់ព្រះហើយអ្នកលួចសបាយនឹងលួចហើយអ្នកមានទ្រព្យនឹងសបាយគេលួចដែរវាត្រូវកើតតបមិនចាកើតតបវាត្រូវការពារទ្រព្យបើត្រូវការពារវាត្រូវប្រយុទ្ធគ្នាហើយប្រយុទ្ធគ្នាវាមានការកាប់កាប់ចាក់គ្នាអញ្ចឹងបាណាទេបាទកើតដល់អត់កើតហើយបងសំដែងនេះសំដែងរឿងទៅកាន់ពេលនេះពេលឬក៏សំដែងនៅក្នុងវត្តដាក់ថារឿងវត្តដាក់ណាណាត់តោះអង្គឌឿនកុំអោយយួរអាសេចក្តីសុខដែលយើងមានទីនឹងថាវានៅថេតថេមានទេដល់តោះអាសេចក្តីសុខបន្តិចបន្តួចដែលយើងថាឥឡូវហ្នឹងអញវា
សំណុកចង់ធ្វើបាយថាថេយូមិនទេយល់ជើងកាលយើងមិនតន់អស់យុវិតផងវាកើតមុនមកដែរមែនទេជើងកាលនោះជើងកាលនៅសុខសប្បាយរហូតដល់យើងស្លាប់ទៅបិទភ្នែកចិត្តគាត់តែដល់កូនចៅយើងវាកើតក៏មានដែរឲ្យនៅវត្តដាក់នេះឲ្យមានថិតថេររឿងសុខរឿងស្រួលរឿងអីមិនមិនមិនមានទេរឿងវត្តដាក់នេះណានឹងយើងអ្នករៀនយើងក្តោបក្តាប់ឲ្យជាប់អញ្ចឹងដែលព្រះអង្គសម្ដែងអំពីរឿងក្នុងវត្តដាក់អាយុវែងសម្បុរល្អមានសេចក្តីសុខមានកម្លាំងមានអធិបតីរឿងទាំងអស់នេះថិតថេរដែរវាមានក៏ប៉ុន្តែវាមិនថាយល់ទេចាតែយើងស្ដាប់បានយើងអត់យល់យើងខំទៅប្រឹងទៅវារោទៅអាហ្នឹងរស់អាយុវែងហ្នឹងណាប់តោះក៏ប៉ុន្តែអាយុវែងទៅនៅក្នុងវត្តវត្តណាវែងបានមកយល់ទេចាយើងអត់ដឹងអំពីបតីរបស់ព្រះអង្គចង់សម្ដែងថាក្នុងវត្តវិមានចឹងយើងចង់បានអាសម្បល់ស្អាតនេះយល់អាស្អាតនឹងវាថិតថេរបានប្រមាណមកយល់បាននេះយើងព្រះអង្គចង់សម្ដែងអាសម្បល់ស្អាតនឹងគឺជាសម្បល់ស្អាតនៅក្នុងវត្តដែរយល់បានហើយយើងអត់ដឹងវែងជាមួយនឹងរឿងទាំងអស់ហ្នឹងរាប់តតបើតែអកុសលវាកាន់តែមានកម្លាំងពេញទំហឹងខ្លាំងឡើងខ្លាំងឡើងទៅព្រះអង្គសរុបមកថាអាយុមនុស្សក៏ថយចុះបើសម្បុរក៏កាន់តែអាក្រក់ទៅអាក្រក់ទៅអាក្រក់ទៅដោយសារអីដោយសារអំពើអកុសលទៅហើយឬណាបងសម្ដែងព្រះនិព្វានឬក៏វត្តណាវត្តយើងវាក្តាប់វាអត់បានអីហ្នឹងសម្បាលីណាស្រាប់ធေါ်ស្រាប់អាយអូលើតើរឿងអានិសង្ឃបានអាយុវែងអីមើលមុខរីកដូចក្រពជីអីណាទៅសប្បាយទេណាគ្រូក៏អត់ភ្លេចគិតថាព្រះអង្គសម្ដែងនៅក្នុងវត្តណាតែនៅក្នុងវត្តណាឲ្យវាគ្មានទៀងទេយល់ទេវាគ្មានទៀងទេវាប្រែប្រួលអានិខ្ញុំក៏នៅរំលឹកបន្តិចមកដើម្បីមកបញ្ជាក់រូបមន្តមិញខ្ញុំលើកមិញនេះវាទៅជាលើកប្រឆាស់ទៅវិញប៉ុន្តែធម៌របស់ព្រះអង្គគឺកុសលានិងធម្មានិងសមាទានហេតុទេវៈមិទាំងបញ្ញាប្រវត្តិទេយើងគាត់អីទេគាត់ឡាដល់ងាយយើងគាត់ហើយសភើនឹងទិញយ៉ាងចាំអស់ហើយសភើនឹងទិញចាំអស់ហើយ
តែអ្នកម្ចាស់សុភើមិនបានចាំតែកាលណាយើងអត់ចាំទេយើងអត់មានរឿងអីយកមកគិតគូរចេញបានទេយើងត្រូវរៀនចាំយើងតែណាយើងអត់ចាំទេនឹងមានព្រះអស់របស់ព្រះអង្គមកពិចារណារឿងអីកើតអើមនុស្សយើងវាមានចាំមានភ្លេចប៉ុន្តែយើងភ្លេចយើងទៅបើកមើលឲ្យញយញយតើណែរំលឹកញយញយវិញតើអញ្ចឹងមនុស្សកាន់តែសម្បុលកាន់តែអាក្រក់តើអាយុកាន់តែថយតើតិចទៅតិចទៅរហូតដល់មនុស្សអាយុ10ឆ្នាំយោយោលេងយ៉ាងណានេះនេះរឿងនៅក្នុងវត្តវត្តណាហោដល់តែដល់10ឆ្នាំព្រះអង្គសំដែងបើតើអូមានសត្វថន្ធរៈកັບមួយកើតឡើងកັບគ្នា7យប់7ថ្ងៃសម្រាប់ខមែនយល់ថានេះម្ដាយអញម៉ែអញឪអញប្រពន្ធអញកូនអញចៅអញអីគិតទៅរឿងប្រលះគ្នាទៅផងអូឈាមដាក់ពោះតំតំប្រៃអ្នកណារួចខ្លួនក៏រួចខ្លួនដែរអ្នកណារួចខ្លួនដែរគឺថាមានបន់ខ្លៃលែងណាបានរួចខ្លួន7យប់7ថ្ងៃដែរឯជ្រក់ទៅតាមគុំស្មៅជ្រក់ទៅតាមកំហែងដីអីអីហ្នឹងធ្វើមិនឲ្យទៅពួកបើនិយាយជ្រក់ទៅក្នុងគុំស្មៅគុំស្បូវកំហែងដីទៅប្រហែលជាយើងមនុស្សសម័យហ្នឹងមិនមែនប៉ុណ្ណេះទេធំជាងកូនក៏ដោបន្តិចអីប៉ុណ្ណឹងដែរយល់អានេះប្រែវាប្រែព្រួលចឹងហើយព្រះអង្គសំដែងអត់ប្រាប់យើងអីទេឲ្យយើងគិតថាព្រះអង្គបង្ហាញអំពីតោឬក៏ប្រយោជន៍ព្រះអង្គបង្ហាញតោហើយយើងអត់ឃើញគិតរឿងតោគិតតែរឿងប្រោះគិតតែរឿងប្រោះហើយដល់តែភ្ញាក់ខ្លួនមកវិញមកចាប់ធ្វើនៅអំពើល្អចាប់ធ្វើដំបូងមួយនៅតែអឺដោយការកាប់សម្លាប់គ្នាងប់តិចតិចអស់ហើយយើងមើលញាតរបស់យើងអស់រលីងហើយឥឡូវយើងធ្វើកតិកកាសញ្ញាពុទ្ធាយើងកុំសំឡាប់នេះអត់សម្លាប់គ្នាទេកណ្ណសមាទានការមិនសម្លាប់មួយប៉ុណ្ណឹងអាយុរបស់កូនមនុស្ស10ឆ្នាំឡើងដល់20ឆ្នាំនេះគ្រាន់តែសមាទានការមិនសម្លាប់ស
ត្វនេះមួយប៉ុណ្ណឹងកូនរបស់មនុស្សអាយុ10ឆ្នាំឡើងដល់20ឆ្នាំដល់តែសមាទានការមានសម្លាប់អញ្ចឹងទៅយើងតាំងចិត្តទៅគុំលួចគ្នាចុះវានៅសល់តិចហើយអ្នកព្រោះងាប់ចង់អស់ហើយហើយនិយាយអញ្ចឹងមែនថាអសត្វថនតរកម្មនោះកើតតែនៅក្នុងស្រុកខ្មែរទេអ្នកព្រោះពិភពលោកវាកើតទាំងពិភពលោកអញ្ចឹងទៅក៏សមាធិនៅកាមិនលួចដល់សមាធិកាមិនលួចជាមួយនឹងកាមិនសម្លាប់អញ្ចឹងទៅអពើសម្បុលវាស្អាតខុសវាជាស្អាតវាជាវិមុនណាហើយអាយុរបស់មនុស្ស20ឆ្នាំឡើងដល់40ឆ្នាំហើយព្រះអង្គសម្ដែងអញ្ចឹងសម្ដែងដំណើរទៅកាន់ព្រះនិព្វានឬដំណើរទៅកាន់វត្តដែរគឺវានៅក្នុងវត្តដែរយល់ទេយ៉ាងឡើងរហូតដល់មនុស្សអាយុ1អសង្ខៃឆ្នាំកំពូលដាច់ហើយលើសមានតែប៉ុណ្ណឹងហើយមនុស្សមានអាយុ1អសង្ខៃឆ្នាំដែរព្រះអង្គសម្ដែងវិវត្តដាក់ឬក៏វត្តដាក់វត្តដាក់យល់ទេតើរៀនមើលរៀនស្ដាប់អាគំនិតរបស់យើងបដិញ្ញជាមួយនឹងព្រះអស់របស់ព្រះអង្គអញ្ចឹងបានយើងស្ដាប់យល់បានយើងយល់ថាព្រះអង្គទ្រង់ប្រាប់យើងរឿងអីតែណែយើងបែងចែកវត្តដាក់វិវត្តដាក់មិនដាច់គ្នាទេគឺវាជាបោកគ្នាកាលណាជាបោកគ្នារោប្រយោជន៍ណាការអត់ប្រយោជន៍មិនឃើញទេការចម្រើននិងការវិនាសវាមិនចេញទេវាមានតែវារឿងអាកលៃណាស្រួលទៅជាប់ជំពាក់នឹងអាស្រួលនឹងឯងណាចឹងបានជាយើងនេះស្ដាប់ធម៌ថ្ងៃហ្នឹងចំណូលចូលចិត្តស្ដាប់តែពីរឿងអានិសង្ខផលបុណ្យធ្វើបានចេះបានចុះអីអូគឺថាស្ដាប់នឹងលក្ខជាបាសជ្រោកនឹងម្ដងសុខណាតែតាមពិតព្រះអង្គសម្ដែងសេចក្តីវិនាសនៅក្នុងវត្តណាស់ទេយើងវិស្ដាប់គាត់បានយល់មកពីយើងចែកវត្តដាក់និងវិវត្តដាក់ហ្នឹងវាមិនដាច់អំពីគ្នាដល់តែអាយុមនុស្ស1អសង្ខៃឆ្នាំមានណាស់កលស្លាប់វាអស់អត់មានណាស់កលស្លាប់ទេ
អាកាយុអាចារ្យយូគីណាក៏ដែរបានទៅធ្វើបុណ្យដុតខ្មោចឯណាមួយផងមកវិយូងវែងហើយមានតែមានបច្ឆាណាដុតខ្មោចដែរមានរទេសដុតខ្មោចណាបើមួយអសង្ខ័យឆ្នាំបានខ្លះណាតោះនេះយ៉ាងអញ្ចឹងដល់តែអត់ឃើញតោះរបស់អាយុមួយអសង្ខ័យឆ្នាំទេអញ្ចឹងមានប្រយ័ត្នពីរឿងការសមាធិនៅកុសលដែរប្រហែលប្រមាឃើញទេប្រហែលប្រមាអញ្ចឹងចាប់បង្កធ្វើអកសលយល់ទេគ្រូដល់តែចាប់ធ្វើអកសលមកហើយយុគនឹងទៅចាប់ចុះមកវិញណាគ្រូចុះមកទៀតហើយយើងរាល់ថ្ងៃក្នុងវត្តដាក់នឹងយើងរស់នៅក្នុងវត្តដាក់នឹងអស់កាលដែលយូរអង្វែងវាតែប៉ុណ្្នឹងណាគ្រូឡើងចុះឡើងចុះឡើងចុះណាឡើងចុះឡើងចុះធ្លាក់មកក្រើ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 កហើយបើធ្លាក់មកនឹងបើមានផែនដីណាដែលមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទេត្រាស់ដឹងទេអានឹងគួសមណាអ្នកគ្រូហើយផែនដីវាមិនមែនគ្រប់តែផែនដីមានព្រះសម្មាសម្ពុទ្ធណាយើងមើលផែនដី4អសង្ខ័យ100,000កាប់នេះយើងនិយាយមហាកាប់ខ្ញុំពន្យល់ឲ្យណា4អសង្ខ័យ100,000កាប់យើងថាដូចជា4អសង្ខ័យ100,000ផែនដីដែលវាមានអញ្ចឹងហើយព្រះពុទ្ធមានមែនអត់ទេមានមែនអត់មាន28អង្គណាហើយយើងមើលផែនដី4អសង្ខ័យ100,000កាព្រះសម្មាសម្ពុទ្ធមាន28អង្គនៅផែនដីហ្នឹងមាន4អសង្ខ័យ100,000ផែនដីហ្នឹងពពុទ្ធដែលកើតឡើងនៅក្នុងផែនដីមានតែ28ផែនដីទេយល់ទេចាហើយសួរថាផែនដីដែលអត់មានពពុទ្ធត្រាស់ដឹងច្រើនឬអត់ឡងឡូយអត្រង់ណៃនឹងអីដែលយើងឃើញនោះដែលខ្ញុំថាសំណាងធំមួយដែលយើងជួបពុទ្ធសាសនានេះនោះបានស្រួលប៉ុណ្ណឹងបានមកទីបានមកស្ដាប់អីប៉ុណ្ណឹងសំណាងធំហើយងាយមិនងាយថ្ងៃមុខថ្ងៃក្រោយឲ្យបានដូចអញ្ចឹងងាយទេងាយទេហើយផែនដីនឹងទៀតជួងកាលផែនដីមួយនឹងមានពុទ្ធត្រាស់ដឹងអង្គអញ្ចឹងទៅជួងកាលក៏ត្រាស់ដឹងមកផែនដីមួយនឹងមាន2ព្រះអង្គអញ្ចឹងទៅជួងកាលក៏មាន3ព្រះអង្គអញ្ចឹងទៅជួងកាលមានរហូតដល់4ព្រះអង្គអញ្ចឹងទៅ
ផែនដីខ្លះមានរហូតដល់5ព្រះអង្គហើយច្រើនត្រឹម5ហើយផែនដីយើងនេះនេះផែនដីយើងនេះមានពុទ្ធត្រាស់ដឹង5ព្រះអង្គហើយការពុទ្ធត្រាស់ដឹងលើកទី1ណាយើងដឹងជាស្អីណាទេយល់ទេការពុទ្ធលើកទី1កកុសន្ធោយើងនឹងកម្លមកលឺសូសាលារៀនសតិប្បដ្ឋានស្អប់មហាសែនស្អប់មិនចង់លឺទេយល់លឺតាពាកបត្រៃបេដកហ្នឹងកាន់តែលឺតែឈ្មោះហ្នឹងស្អប់មកមកពីកាលនោះវិញអញ្ចឹងបានមានលោហមកដល់ឥឡូវនេះណាមីយល់ទេអញ្ចឹងបើសិនជាវាក្រាន់បានតិចមកពលបោតលបាញ់តាំងពីពុទ្ធអង្គដំបូងមកហើយមែនណាព្រោះជាឥឡូវនេះវាមានមុខនៅក្នុងសាលានេះទៅតបថានេះទេហោថាមកអង្គនោះរបោតទៅហើយយកអង្គទី2បែកតាវាដដែលទៀតហ្នឹងយល់ទេញ៉ឹងអោថាឥឡូវ2ព្រះអង្គហើយចូល3ព្រះអង្គ3ព្រះអង្គគឺព្រះសម្មាសម្ពុទ្ធកាកសបៈកាលនឹងមនុស្សអាយុប្រមាណឆ្នាំ20000ឆ្នាំយល់ទេញ៉ឹងណាហើយ20000ឆ្នាំណាកាលនោះមានយើងដែរយ៉ាងម៉េចក្អេងក្អាងដោយក្អាត់ចូលក្អងអញ្ចឹងយល់ទេចឹងគ្មានមករជឿពុទ្ធអីអត់បានមុតមមអីអីអីអត់ទេអត់ទេអស់3អស់3ព្រះអង្គហើយបងកុសលដែលយើងធ្លាប់ធ្វើហ្នឹងក៏ចេះទៅយើងធ្វើទៅបងនឹងក៏រុញច្រានយើងមកជួបជាមួយនឹងព្រះសម្មាសម្ពុទ្ធជំនាន់ទី4ឥឡូវនឹងមែនទេដល់មកជួបនឹងព្រះសម្មាសម្ពុទ្ធជំនាន់ទី4ហើយនឹងនៅតែក្អេកក្អាងទៀតរហូតដល់ព្រះអង្គព្រះប្រេតិពីនហើយណាតន្ត្រាំបានចូលវត្តណាកវេកវោខ្សែកវត្តដល់ឯណាដល់ឯណាមែនទេដូចខ្ញុំនៅក្នុងតម្រំនឹងនឹកឃើញដល់ពុទ្ធសាសនាណាដោយសារដាច់ជើងណាហើយដាច់ជើងតាំងពី31អី31ឆ្នាំខ្ញុំដាច់ជើងហើយដាច់ជើងហ្នឹងគ្មានមកគិតរឿងអីណាពុទ្ធសាសនាគេថាបានយកឲ្យស្គាល់ប្រតែបេដកហ្នឹងណាគឺស្គាល់សុភ័យស្អីស្អីណាណាទៅស្គាល់ប្រតែបេដកស្គាល់ទេហើយដាច់ជើងទៅទៅទៅមានគំនិតចង់ចេះសូត្រធម៌ងាកងាកណាហ្នឹងខំទៅទិញសុភ័យហើយសុភ័យកាលនោះវាថោកណាតមកកំប៉ុងអីទៅបានសុភើមួយមកហើយបល័យក៏មិនចេះខំទិញអើទិញដឹងខុសទៅត្រូវទេបល័យគេនឹងចេះតែទិញតែហើយមិនដឹងជ
ួនកាលយើងវាមិនដឹងអើលិបអើលិបទៅកន្លែងវត្តឡើងវាហ្នឹងតើសោកត្រូវជាមួយគេដែរអត់ទេធ្វើងឹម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 តគេណាតន្រមនឹងសោកឲ្យសំជាមួយនឹងគេសោកហ្នឹងណាអញ្ចឹងតើក៏ត្រូវជាមួយនឹងគេត្រឹមត្រូវហើយគេសោតអមិចក៏យើងសោតថ្វាយអង្គមព្រះបាទដូចគ្នាអញ្ចឹងទៅចិត្តហ្នឹងក៏ចង់ទៅវត្តរហូតអញ្ចឹងទៅណាទៅយូរយូរយូរទៅនឹកឃើញថាចង់សមាធិនៅបោសុទ្ធសិលខំទិញការសមាធិនៅបោសុទ្ធតលតរត់មកមែនតែនបានស្ភៀនទៅសុំអបោសុទ្ធសិលណាវិចិត្រកើនឡើងកើនឡើងកើនឡើងហើយត្រង់អញ្ចឹងយ៉ាងម៉េចចង់ចូល40ផ្លែឆ្នាំនេះគឺរំឲ្យបានចូលក្នុងពុទ្ធសាសនាហើយយើងមើលរស់នៅបាន70ឆ្នាំអីប៉ុណ្ណឹងហើយ40ឆ្នាំទៅមកស្គាល់ពុទ្ធសាសនាតែពេលវេលា40ឆ្នាំទៅទេយើងតែម្ដងគឺលងងងងោះអត់ដឹងអីសោះតែមកណាពុទ្ធសាសនាយល់ទេណាហើយមកចូលក្នុងពុទ្ធសាសនាព្រះអង្គបរិណិតពៀនចោលរាប់ពាន់ឆ្នាំមើលក្នុងកាលឆ្នាំ1949 1989វាត្រូវជាពុទ្ធសករាជ1593ឬក៏493 1493ហើយយើងមើលបានប្រមាណឆ្នាំពាក្យកដាសាសស្នាព្រះអង្គពេលដែលពៀនពាក្យកដាឬថាហើយយើងមិនតន់កើតអន្តរអស់យ៉ាងហើយរឿងទាំងអស់នេះសិតតែការប្រព្រឹត្តទៅក្នុងរឿងវត្តណាក់ទាំងអស់ហើយដល់តែយើងយកតែផែនដីដែលព្រះអង្គទ្រង់ថាដឹងណាដល់តែមនុស្សចុះពីមួយអាសង្ខ័យខែឆ្នាំឲ្យចុះរហូតមកដល់មនុស្សមានអាយុ80000ឆ្នាំនៅពេលហ្នឹងមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងមួយហ្នឹងឃើញទេបងត្រាស់ដឹងនៅក្នុងលោកត្រាស់ដឹងនៅក្នុងលោកព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកក្នុងអាយុមនុស្ស80000ឆ្នាំនឹងនៅក្នុងវត្តណាឬក្នុងវិវត្តណានៅក្នុងវត្តណាយល់ទេគាត់នៅក្នុងវត្តណាដល់តែពេលនោះមានស្ដេចចក្រពត្តិព្រះអង្គចូលទៅកាន់ភ្នោះបួស
ក្នុងសាសនារបស់ព្រះអង្គប្រព្រឹត្តព្រហ្មចរិយាធម៌រហូតដល់បានសម្រេចព្រះអរហន្តអញ្ចឹងមានវិវត្តដែរហ្នឹងឃើញទេឃើញមានវិវត្តដែរឃើញទេអញ្ចឹងព្រះអង្គបែងចែកអ្វីដែលជាជីវិតរបស់ក្នុងវត្តណាស់និងជីវិតរបស់យើងក្នុងវិវត្តណាស់ដាច់អំពីគ្នាយល់ទេចាអញ្ចឹងចាប់តាំងអំពីមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនៅក្នុងលោកមានវិវត្តដាស់យល់ទេចាមានវិវត្តណាស់តែវិវត្តណាស់នឹងបើយើងធ្វើបានដូចយើងអត់ធ្វើអត់យល់យើងធ្វើបានយើងមិនធ្វើអត់ក៏ប៉ុន្តែមានវត្តណាស់មានវិវត្តណាស់ព្រមតែព្រះអង្គសម្ដែងថាអ្នកទាំងឡាយចូលត្រាច់ក្នុងកោចោដែលមានមកអំពី3ដាររបស់ខ្លួននេះព្រះអង្គទ្រង់សម្ដែងវត្តណាស់ឬក៏វិវត្តណាស់វិវត្តយល់ទេចា៎ដល់តោះនេះយ៉ាអញ្ចឹងព្រះអង្គទ្រង់សម្ដែងទៅអស់នឹងគឺយើងអ្នកស្ដាប់នឹងយើងត្រូវដឹងថាអូព្រះអង្គបែងចែកជីវិតរបស់សត្វលោកនេះដែលប្រព្រឹត្តនៅក្នុងភូមិ3នេះជាវត្តដាស់និងជាវិវត្តដាស់វត្តដាក់និងវិវត្តដាក់នេះឯងវាចែកចេញជាពាក្យបំមួយនឹងកុសលណតោះវាចេញជាពាក្យបំមួយនឹងពាក្យកុសលនេះមួយព្រះអង្គយកពាក្យបំនឹងពាក្យកុសលនេះឯងមកបង្ហាញប្រាប់យើងអំពីរឿងជីវិតរបស់សត្វលោកនៅក្នុងវត្តណានិងប្រពុតក្នុងវិវត្តខ្ញុំនិយាយប៉ុណ្្នឹងស្ដាប់យល់ឬកូនចាស់យល់ល្អអញ្ចឹងរឿងវត្តណានិងវិវត្តនេះឯងព្រះអង្គទ្រង់ប្រើភ្ជិញជាអ្នកពីរបុណ្យនិងកុសលដល់តោះនេះបុណ្យនិងកុសលហើយជញ្ជជាអ្នកបំហើយនៅជញ្ជជាអ្នកកុសលនេះឯងព្រះអង្គយកមកចងក្រងជាទ្រឹស្ដីណាប់តាអានឹងយើងរៀននឹងរៀននឹងរៀនអវយលអញ្ចឹងណាបានបានបានព្រះអង្គទៅសំដែងលើកជាទ្រឹស្ដីកុសលានាងធម្មានាងកុសលានាងធម្មានាងសមាទានហេតុឯវៈមិទាំងបញ្ញាបវត្តិតេឃើញទេមានកុសលានាងកុសលមែនទេហើយមានពាក្យបញ្ញាបញ្ញាយកភ្ជិញជាអ្នកទាំងពីរនឹងមកចងជាទ្រឹស្ដីហើយប្រែមកថាយ៉ាងម៉េច
ប្រែមកថាឥឡូវខ្ញុំមើលមកមកពួកខុសណាមនីលពីខុសទាំងឡាយបងនេះអូខេរមែងចម្រើនឡើងយ៉ាងនេះឃើញទេមនីលពីខុសទាំងឡាយបងនេះរមែងចម្រើនឡើងយ៉ាងនេះព្រោះហេតុសមាទាននៅកុសលធម៌ទាំងឡាយនឹងទិសដីហើយណាយើងចាប់បាននឹងចាប់បានអីបងដឹងឯងក៏តែព្រះអង្គសំដែងជាទិសដីមនីភិក្ខុទាំងឡាយបំនេះចម្រើនយ៉ាងនេះព្រោះហេតុសមាទាននៅកុសលធម៌ទាំងឡាយអញ្ចឹងពាក្យបននិងពាក្យកុសលហ្នឹងតេតងហេតុដែរតេតងគ្នាដល់ដល់តនេះគូចាតេតងហេតុណាយើងកុំឲ្យនិយាយបនបនដាច់ពិតកុសលកុសលដាច់ពិតបានទេព្រោះព្រះអង្គយកពាក្យពីរភ្ជញ្ជនៈហ្នឹងមកចងជារូបមន្តហ្នឹងហ្នឹងណាបំនេះរមែងចម្រើនយ៉ាងនេះព្រោះហេតុសមាទាននៅកុសលទាំងឡាយអីបានខ្ញុំចុះពីខ្ញុំបជាខ្ញុំបជាតើបំនឹងសំដៅទៅលើអីហើយកុសលនឹងសំដៅទៅកុសលអីព្រះអង្គទ្រង់សំដែងនេះគឺព្រះបណោតត្រង់កន្លែងដែលយើងសម្លាប់គ្នាអស់ងប់សថន្តរកັບ7យប់7ថ្ងៃណានៅពេលហ្នឹងមនុស្សមិនមានអាយុ10ឆ្នាំនៅពេលមានមនុស្សអាយុ10ឆ្នាំទៅមនុស្សជំនាន់នោះវាមានសេចក្តីសង្វេគអញ្ចឹងចាប់ធ្វើកតិកាជាមួយនឹងគ្នាសន្យាថាមិនសម្លាប់សត្វយល់ទេចឹងហើយមិនសម្លាប់សត្វណាអានឹងជាកុសលឬជាអកុសលយល់ហើយដល់តែជាកុសលចឹងអ្នកនឹងទៅធ្វើកតិកាជាមួយនឹងគ្នាមិនសម្លាប់ណាឈ្មោះថាសមាទានកុសលដែរយល់ទេចឹងសមាទាននៅកុសលមួយគឺមិនសងលាប់សាយល់អានឹងអីការសមាទាននៅកុសលមិនសំឡាប់សត្វមួយនឹងឯងវាជាហេតុដើម្បីធ្វើឲ្យបំចំរាយល់ទៅយេបំចំរានត្រង់កន្លែងណាត្រង់កន្លែងកូនមនុស្សអាយុ10ឆ្នាំឡើងដល់20ឆ្នាំអានឹងឯងពាក្យថាបងណាយល់នៅទិសដីដែរវាត្រូវជាមួយនេះថា
មនេភិក្ខុទាំងឡាយបំនេះរមែងចម្រើនយ៉ាងនេះព្រោះហេតុសមាទាននៅកុសលធម៌ទាំងឡាយបើអត់សមាទាននៅកុសលទេបំចម្រើនតែអស់យល់ត្រឹមស្អីទាំងអស់កូនចាយល់ហើយចាហើយកន្លែងនឹងឯងដែលព្រះអង្គបញ្ចេញរូបមន្តសរុបឲ្យយើងឲ្យត្រូវយល់បើយើងអត់សមាទាននៅកុសលទេឲ្យទៅរកបំមកពីណាពីព្រោះសមាទាននៅកុសលនេះឯងវាជាហេតុធ្វើឲ្យបំចំរើយល់ទេចាអញ្ចឹងវាដូចជាបំនោះគឺជាផលរបស់កុសលយ៉ាងឯងដល់តោះនេះចានេះយើងមើលវាចាក់ទ្រឹស្ដីរបស់ព្រះអង្គមិនបានអញ្ចឹងបានជាយើងវាអត់យល់តែពិតទ្រឹស្ដីរបស់ព្រះអង្គព្រះអង្គយល់រឿងរ៉ាវទាំងអស់នឹងរួចមកហើយគាត់តែយើងវាដកចេញយកដើម្បីយល់ក្នុងទ្រឹស្ដីហ្នឹងវាអត់បានអញ្ចឹងរឿងបំនេះនិយាយបំតតេនិយាយកុសលតតេមិនទេត្រូវនិយាយឲ្យជាប់គ្នាយល់ទេអញ្ចឹងហើយនិយាយឲ្យជាប់គ្នាថាបំចម្រើនយ៉ាងនេះព្រោះហេតុសមាទាននៅកុសលយ៉ាងនេះនេះគឺត្រូវនិយាយអញ្ចឹងណាបងប្អូនម្ចាស់ណាហើយឃើញទេគាត់តែសមាទានការមិនសម្លាប់នេះមួយជាហេតុធ្វើឲ្យកូនមនុស្សអាយុ10ឆ្នាំឡើង20ឆ្នាំហើយពើសម្បល់ល្អដែរវាល្អជាងអា10ឆ្នាំហើយកាលណាពើសម្បល់ល្អហើយសេចក្តីសុខក៏ចម្រើនដែរវាចម្រើនតាមនឹងកម្លាំងវាចម្រើនដែរអធិបតីវាចម្រើនទៅតាមនឹងយល់ទេចាអាយុក្តីសម្បល់ក្តីសេចក្តីសុខក្តីកម្លាំងក្តីអធិបតីក្តីអញ្ចឹងឯងគេហៅផលបុណ្យនោះនោះដែលវាចម្រើនបាននឹងដោយហេតុការសមាទាននៅកុសលគឺការមិនសំឡាប់សត្វយល់បានតែអត់នឹងយល់ច្បាស់អញ្ចឹងមានណាអត់យល់ទេគ្រូសមាធិនៅការបំផ្សំនោះអត់មានសមាធិនៅការលួចគេអីក៏អត់ទេយើងលើកយកមួយនឹងមកឧទាហរណ៍ដើម្បីឲ្យយល់ទ្រឹស្ដីបទដែលព្រះអង្គទ្រង់សម្ដែងហ្នឹងតែនាងប៉ុណ្ណាមិនតន់ទៅណាណាទុកឲ្យនាងនឹងនៅត្រឹមនៅនឹងសិនណាយើងមកនិយាយពីរឿងអានេះទីអវិយលនេះសិនហើយគេចេះផ្ដាំផ្ញើមកលោកគ្រូទឹកនឹងរួចពីឈឺ
ថ្នមសំលេងខ្លះខ្លះដល់លើវិញនិយាយទៅវាអត់ថ្នមកំឡាំងនិយាយធរនោះវាតែនិយាយធររបស់ព្រះអង្គនឹងកំឡាំងមកពីណាទេវាចេះតែធ្វើឲ្យសង្កត់ឲ្យសង្កត់ទៀតដើម្បីយ៉ាងម៉េចកុំឲ្យដើម្បីកុំឲ្យអ្នកស្ដាប់នឹងរាយមានសង្កត់សង្ខុញយួរអញ្ចឹងទៅយើងព្រើប្រាកំឡាំងហើយគេចេះអ្នកដែលគេយកចិត្តទុកដាក់នឹងគេចេះហាមថ្នមសំលេងខ្លះទើបរួចមកពីឈើអីអីដែរឥឡូវយល់នៅណាយល់ហើយចឹងហោដល់តែសមាទានការមានសម្លាប់មួយមកទៅសមាទានមួយទៀតមិនលួចមែនទេតែការមិនលួចនឹងឯងវាជាកោសអញ្ចឹងសមាទានការមិនលួចមួយទៀតដល់សមាទានការមិនលួចអាការមិនលួចនឹងឯងគឺជាកុសលដល់តែសមាទាននៅកុសលនឹងវាមកចម្រើនអីនៅវាមកចម្រើនបុណ្យណាបុណ្យនឹងគឺអីអាយុពលសម្បលសេចក្តីសុខយុឬក៏កម្លាំងឬក៏អធិបតដែលយល់ទេអានឹងឯងគេហៅបុណ្យក៏បានផលបុណ្យក៏បានយល់ទេវាឡើងទៅថាកូនមនុស្ស20ឆ្នាំឡើងទៅដល់40ឆ្នាំឃើញឯងឃើញព្រះអង្គឃើញរបៀបដល់នឹងបានព្រះអង្គបង្កើតទិសដៅថាអូអាបុណ្យនេះចម្រើនយ៉ាងនេះប្រហែលសមាទាននៅកុសលទាំងឡាយបើយើងចម្រើនសមាទានកុសលឲ្យកាន់តែច្រើនអញ្ចឹងបំនឹងវាកាន់តែចម្រើនដែរកាន់តែចំអរាយល់បាទបើយើងសមាទានត្រឹមតែ2វាបាន2ព្រោះយើងសមាទានបាន5បំនឹងវាចម្រើនបានត្រឹមតែកុសលធម៌5ទៅទៅណាយល់ឡើងចា៎ណ៎នេះខ្ញុំចង់បញ្យល់ខ្ញុំមកនឹងចង់បញ្យល់ទ្រឹស្ដីបត់មួយនឹងឲ្យយល់ឲ្យយល់ទ្រឹស្ដីបត់នឹងដែរកុសលានឹងធម្មានាងសមាទានហេតុអេវមិទាំងបញ្ញាប្រវត្តិតេនេះមនីលពិខុទាំងឡាយបុណ្យនេះចម្រើនយ៉ាងនេះព្រោះអាស្រ័យពេចអាស្រ័យហេតុសមាទាននៅកុសលធម៌ទាំងឡាយពេចដល់តែសមាទាននៅកុសលមិនសម្លាប់សត្វមិនលួចទ្រព្យគេទេមិនខុសក្នុងកាមមេទេណូវាឡើងកុសលមួយទៀតហ៎មែនទេអញ្ចឹងបំនឹងចម្រើនទៀតដែរចម្រើនអាយុកូនរបស់មនុស្សអាយុ40ឆ្នាំ
ឡើងរហូតដល់80ឆ្នាំយល់អញ្ចឹងចែកពាក្យបុណ្យនិងកុសលដែលដាច់គ្នាចែកបានដាច់តែអត់បាទចែកដាច់ឲ្យដឹងថាព្រះអង្គសម្ដែងនេះជាកុសលព្រះអង្គបង្ហាញនេះជាផលរបស់បងយល់នេះយើងត្រូវឲ្យដឹងឃើញទេរហូតដល់មនុស្សអាយុមួយអសង្ខៃឆ្នាំដល់តែដល់មនុស្សអាយុ20អស់មួយអសង្ខៃឆ្នាំវាត្រូវជាឈប់សមាធិនៅកោសលវាប្រមាណនឹងគូនចាអញ្ចឹងកុសលនឹងវាលែងសមាធិខ្លះទៅអញ្ចឹងបងនឹងវានៅតែចម្រើនដែរអានវាថយតាមនឹងដែរយល់នៅវាថយថយតាមនឹងដែរថយថយថយមកបានដល់ព្រះអង្គសម្ដែងយកផែនដីដែលមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងក្នុងអាយុ80000ឆ្នាំមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងអញ្ចឹងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធការសម្ដែងធម៌របស់ព្រះសម្មាសម្ពុទ្ធដែលជានិយានិកធម៌នេះគឺជាការសម្ដែងដើម្បីទៅវត្តទៅវិវត្តណាមានតេតិនជាមួយនឹងវត្តណាដែរមានតេតិនជាមួយនឹងរឿងវត្តណាដែរអត់ទេណាតេតិននឹងផ្លូវទៅកាន់វិវត្តណាយល់អត់មានមកតេតិនអីជាមួយវត្តណាទេជាមួយនឹងព្រះអង្គទេរឿងយើងសមាទានកុសលប៉ុណ្ណានឹងរឿងរបស់យើងយើងបានសមាទានកុសលបានប៉ុណ្ណាបានទទួលផលបុណ្យប៉ុណ្ណាប៉ុណ្ណាអានឹងជារឿងផ្ទាល់ខ្លួនរបស់យើងមិនទាក់ទងអីនឹងរឿងព្រះសម្មាសម្ពុទ្ធយល់តែអ្នកណាសមាទានកុសលប៉ុណ្ណាទទួលផលបុណ្យប៉ុណ្ណាអានឹងជារឿងផ្ទាល់ខ្លួនយើងតែវានៅត្រង់ថាមកជួបនឹងព្រះសម្មាសម្ពុទ្ធហើយតើមកចង់ស្ដាប់ធម៌របស់ព្រះអង្គដើម្បីទៅកាន់វិវត្តដាក់ដែរអត់យល់ឃើញទេវាតេតិនអញ្ចឹងអត់មានតែតេតិនជាមួយនឹងរឿងកុសលដែលយើងបានសមាទានឬក៏ផលបុណ្យរបស់យើងដែលបានទទួលយ៉ាងម៉េចយ៉ាងម៉េចអត់មានទាក់ទិនជាមួយនឹងព្រះអង្គទេគ្រាន់តែព្រះអង្គទ្រង់ត្រាស់ដឹងមកព្រះអង្គទ្រង់បង្ហាញផ្លូវប្រាប់ផ្លូវមានដំណើរទៅកាន់ព្រះនិព្វានអ្នកណាសមាទានប៉ុណ្ណាមានបុណ្យប៉ុណ្ណាបើមកប្រព្រឹត្តធម៌របស់ព្រះអង្គទៅកាន់ព្រះនិព្វានទៅដែរមានដំណើរតើយល់វាអត់មានតេតិនជាមួយនឹងកុសលដែលយើងសមាទានផលបុណ្យរបស់យើងតែបានប៉ុណ្ណាអត់មានតេតិនជាមួយនឹងយើងទេវាតេតិនថាមានព្រះសម្មាសម្ពុទ្ធហើយយើងទៅរកព្រះអង្គដែរអត់នេះវាតេតិននឹងរឿងនេះយល់បានបើមានព្រះសម្មាសម្ពុទ្ធហើយយើងវារវល់ខ្វល់ពីរឿងតែ
ផលបុណ្យដែលបានបន្តិចបន្តួចព្រោះសមាទានកុសលវាអស់ហើយចង់អស់ហើយអានឹងខ្វល់តែរឿងប៉ុណ្ណឹងអត់តែខ្វល់ជួបព្រះអង្គទេអានឹងក៏រឿងរបស់យើងដែរយល់តែបើមានព្រះសម្មាសម្ពុទ្ធយើងទៅរស់ជួបព្រះអង្គដើម្បីរស់ផ្លូវដើម្បីទៅកាន់ទៅពេលអានេះជារឿងមួយផ្សេងមួយទៀតយល់អញ្ចឹងរឿងនេះអត់ច្បូកច្បងគ្នាទេស្អាតបានតែអត់ទេតាមតានិយតាធម្មិយលោកសំដៅឈ្មោះតែលោកកតរៈកតលចិត្តរបស់20អានឹងទេខ្សាប់សា6ហ្នឹងអត់មានរកព្រះនិព្វានរកចូលដំណឹងទេកាលណាអានឹងចំពោះព្រះនិព្វានហ្នឹងវានៅក្នុងចំណាយបដិតាធម្មិយនោះកាលណាតាមតានិយតាធម្មិយធေါ်ត្រូវនិព្វានហ្នឹងមានចំពោះតែលោកកតរៈកតលចិត្តរបស់20អានឹងទេខ្សាប់សាជាសង្កតៈធေါ်កណាកណាមកទៀតទិញជាមួយនឹងអសង្កតៈទេណាខ្ញុំបយល់នឹងស្រាប់ខ្ញុំតន់នេះដល់ណាណាអូអញ្ចឹងបានយើងយកមកយល់កន្លែងចំណិចនឹងយល់បានយល់ថានាងប៉ុណ្ណាចូលហើយនាងប៉ុណ្ណានាងប៉ុណ្ណាសមាទានកុសលធ្លាប់ពីមុននាងសមាទានកុសលដែរអត់ធ្លាប់មែនទេបានមកកើតជាមនុស្សបានមកកើតជាមនុស្សហើយតែកុសលដែលនាងបានសមាទានហ្នឹងវាបានត្រឹមតែមកបានស៊ីកតុតែប៉ុណ្ណាយល់អាដែរអាដែរជីវិតរស់នៅស៊ីកតុហ្នឹងអាហ្នឹងគឺជាផលបុណ្យរបស់កុសលរបស់នាងប៉ុណ្ណាដែលបានសមាទានជាហេតុយល់ទេចឹងហើយបើអ្នកឯងសមាទានបានប៉ុណ្ណាឥឡូវមកស៊ីកតុអញ្ចឹងឲ្យព្រះអង្គគិតម៉េចគឺមានតែមានម៉េចស៊ីកតុទៅយល់បានស្រាប់បានទេអត់នឹងឃើញទេអរិស្រាប់បានទេកូនណាបើយករឿងហ្នឹងវាចូលមកដល់នាងប៉ុណ្ណាឃើញទេមានជីវិតរស់នៅធ្វើការញើសដាបទាំងខ្លួនថាសួរថានាងមានសមាធិកុសលថាមានគំតែសមាធិទានកុសលបានត្រឹមតែមកធ្វើការតិចគេណាខ្ញុំគេណារស់នៅជាមួយនឹងធ្វើការឲ្យលហាមយើមើលបុកស្រូវតាំងពីព្រលឹមរហូតដល់កណ្ដាលអាត្រាតមិនតាន់ឈប់ផងអ្នកគ្រូអានេះអាដែលជីវិតរស់នៅមានអាយុមានសម្បុរមានសេចក្ដីសុខមានយុះមានកម្លាំងមានអធិបតីអីល្មិចល្មិចណាវាទៀតិននឹងយើងបានសមាទាននៅកុសលរបស់យើងពីមុនអត់មានទៀតិនមួយព្រះសម្មាសម្ពុទ្ធទេអានឹងខ្លួនយើងទេណែអ្នកគ្រូណែអានឹងគឺជារឿងវត្តដាក់របស់យើងអត់តោះនេះចាឃើញទេតែឥឡូវនេះ
នាងមកមានសភាពយ៉ាងហ្នឹងមែនតែបានជួបព្រះសម្មាសម្ពុទ្ធយល់ពេញទេដូចយើងដល់ថ្ងៃហ្នឹងអ្នកខ្លះក៏ធូរធារខ្លះទៅអ្នកខ្លះក៏តានតឹងខ្លះទៅអ្នកខ្លះក៏យ៉ាប់យើងជាងគ្នាតែតែយ៉ាងណាយ៉ាងណាយើងបានមកជួបព្រះសម្មាសម្ពុទ្ធយល់ទេចា៎ណែមកជួបព្រះសម្មាសម្ពុទ្ធនេះគឺរឿងផ្សេងមួយទៀតយល់អារឿងសមាធិកុសលនឹងផលបុណ្យទទួលយ៉ាងម៉េចរបស់យើងយ៉ាងម៉េចពីអតីតអីយ៉ាងម៉េចឬក្នុងជាតិនេះយ៉ាងម៉េចនេះជារឿងរបស់យើងតែឥឡូវមានព្រះសម្មាសម្ពុទ្ធតែយើងមានបានយកជីវិតរបស់យើងទៅគូបជាមួយនឹងការជួបនឹងការត្រាស់ដឹងរបស់ព្រះអង្គដែរអត់បើយើងអត់រវល់ទេអត់រវល់ទេតែបើសិនជាយើងរវល់យើងកាលណាយើងរវល់ធ្ងន់មករកជួបនឹងព្រះអង្គអានេះយើងមានចំណែកមួយឃើញទេមានចំណែកមួយដែលជាផ្លូវទៅកាន់វិវត្តដែរនេះជាចំណែកអត់មានតេតិនអីជាមួយនឹងរឿងកុសលពីមុនរបស់យើងផលបុណ្យរបស់យើងអត់មានទេណាប់តោះនេះណាចែកវិវត្តដាក់និងវត្តដាក់នៅដាច់ពីគ្នានឹងអាចយល់បានដែរអត់តែបាននេះលោកចាហើយយើងថាអស់ខ្ញុំទៅរៀនមិនឲ្យខ្ញុំមកក្ររួអេស៊ីគ្មានចាមិនចឹងភាកច្រើនចាតែនិយាយចឹងអឺបើក្រអញ្ចឹងមិនមកព្រោះព្រះអង្គទេអានៅចឹងទៅណានៅមិនធ្វើមិនធ្វើទៅយល់ទេចឹងណាតាមអញ្ចឹងបុណ្យរបស់អ្នកឯងប្រព្រឹត្តទៅតាមការសមាធិនៅកុសលរបស់អ្នកឯងណាតើនេះចឹងតើនេះណាខ្ញុំបញ្ជាក់មួយទៀតអញ្ចឹងបើសិនជាព្រះអង្គទ្រង់សម្ដែងថាបុណ្យនេះចម្រើនយ៉ាងនេះប្រហែលសមាទាននៅកុសលធម៌ទាំងឡាយត្រូវយកមកបញ្ជាក់យ៉ាងម៉េចតើពេលដែលយើងធ្វើនៅកុសលណាមួយក្នុងជីវិតរបស់យើងនេះយល់ទេចា៎តើយើងមើលកុសលដែលយើងធ្វើនេះតើឲ្យផលបុណ្យយ៉ាងម៉េចយល់ទេចឹងឲ្យផលបុណ្យយ៉ាងម៉េចព្រោះក្នុងផលបុណ្យនេះវាមាន2ក្នុងផលបុណ្យនេះណាវាមាន2វាមានលោកយៈបុណ្យ1និងលោកកុត្រៈបុណ្យមួយតែដែលថាបុណ្យចម្រើនហ្នឹងយើងមើលវាបុណ្យដែលជាលោកយៈនិងបុណ្យដែលជាលោកតរៈដែលយើងធ្វើដោយការសមាធិនៅកុសលហ្នឹងយើងមើលខ្លួនយើងមិនបាច់ចាំទៅប្រកែកគ្នាអ្នកនេះថាអញ្ចឹងអ្នកនោះថាចុះមិនបាច់ទេយើងមើលខ្លួនយើងទៅយើងមើលខ្លួនយើងទៅចេញហើយ
រូបមន្តនឹងបញ្ជាក់ច្បាស់លាស់ហើយឧទាហរណ៍យើងដាក់បាតលោកដោយព្រឹកមិញនឹងប្រគេនចង្ហាន់លោកឬក៏ចម្រើនបជនឲ្យម្ដាយធ្វើបុណ្យចម្រើនបជនណាបែកតាំងយូអីយ៉ាងណាដែលយើងធ្វើនឹងឈ្មោះថាសមាទាននៅកុសលយល់ទេចា៎តែសមាទាននៅកុសលដែលយើងធ្វើបុណ្យជាកតញ្ញូដឹងគុណមាតាបិតាយើងប្រគេនចង្ហាន់ដល់ព្រះភិក្ខុសង្ឃអីទាំងអស់ណាតើកុសលដែលយើងសមាទានណាកុសលនឹងជាកុសលរបៀបណាកុសលនឹងជារបៀបកុសលយ៉ាងណាគឺជាកាមវចរៈកុសលនេះនេះនេះឃើញទេអានេះអ្នករៀនអភិធម្មត្រូវយកឲ្យចេះកុំឲ្យតែគិតទៅពីរឿងអឺកាមវចរៈកុសលវា8ដួងឈ្មោះយ៉ាងនេះមួយសោមនោសសហកតញានសម្បយុត្តអសង្ខាริกៈវាបានទៅសូទៅអញ្ចឹងហើយដល់តែពេលធ្វើក៏ដឹងនេះយល់ឲ្យយើងមើលយើងមើលយើងធ្វើទៅយើងធ្វើទៅនឹងជាកុសលដែលយើងសមាទានបែបណាថាកុសលដែលយើងធ្វើសមាទានកតញ្ញូដឹងគុណមាតាបិតានេះជាកាមវចរៈកុសលយល់លេងចា៎កាលណាសមាទានជាកាមវចរៈកុសលអភិធម្មបងសំដែងមកថាឲ្យផលជាស្អីឲ្យផលជាអីកាមវចរៈកុសលឲ្យផលជាអីហើយផលជាមហាវិបាកអានេះអភិធម្មនេះទៅជាអញ្ចឹងយល់ទេអញ្ចឹងគេណាភិធម្មគេមកយល់អញ្ចឹងគេមិនមកយល់តាមទៅនៅក្នុងសភៅឥឡូវកាមវចរៈកុសលដែលយើងធ្វើបុណ្យកតញ្ញូប្រគេនចង្ហាន់ណាវាជាកាមវចរៈកុសលឲ្យផលជាមហាវិបាកហើយមហាវិបាកនេះព្រះអង្គបញ្ជាក់មកធ្វើកិច្ចបានប្រមាណថាកិច្ចបាន4ប៉ុន្តែកិច្ចមួយនោះគឺមិនគិតទេធ្វើកិច្ច4នៅក្នុងនោះធ្វើកិច្ចបដិសន្ធិពវៀងចតតេហើយព្រះវិធ្វើកិច្ចបដិសន្ធិពវៀងចតតេនោះបដិសន្ធិនៅណាថានៅក្នុងសុគតិសួទេវលោយល់អញ្ចឹងអាយុនឹងវែងដែរវែងដែរវែងពលសម្បល់ល្អដែរល្អសុខដែរសុខមានអធិបតីដែរមានអធិបតីមានកម្លាំងដែរមានយោដែរមានតែដែលអាយុវែងណាគឺជាផលបំដែលចម្រើនដោយសារការសមាទាននៅកុសលដែលជាកាមវចរៈកុសលក្នុងកម្មវិធីកតញ្ញូចម្រើនបំជូនមេត្តាបីណាអញ្ចឹង
អញ្ចឹងកុសលនឹងញ៉ាំងឲ្យអាយុចម្រើនពើសម្បុលមិនល្មិចសេចក្តីសុខអីមិនមិនរឿងនឹងជារឿងវិវត្តដែរឬក៏វត្តដែរវត្តដែរសុំឃើញទេហើយយើងវាចង់បានអានឹងចង់បានអាវត្តដែរនឹងយល់ទេអត់មានតេតិនជាមួយនឹងវិវត្តដែរជាមួយនឹងការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធទេយល់ទេយើងទៅមើលមើលសភាពយើងធ្វើរាល់ថ្ងៃនឹងតើកុសលនឹងជាកុសលដែរញ៉ាំងឲ្យជាបុណ្យលោកយៈឬក៏ឲ្យជាបុណ្យលោកកតរាយើងមើលខ្លួនយើងទៅមើលមកមិនចាំមកប្រកែកគ្នាទេយើងមើលទៅយល់ទេអ្នកគ្រូព្រោះមានទ្រឹស្ដីឯណាបុណ្យចម្រើនយ៉ាងនេះព្រោះហេតុសមាទាននៅកុសលឥឡូវកុសលយើងធ្វើអីឥឡូវតែប្រតិសិនព្រះពោធិព្រឹកនេះឥឡូវយើងចាប់សមាទានប្រតិសិនព្រះពោធិព្រឹកយល់ទេចា៎ដែលប្រតិសិនព្រះពោធិព្រឹកណាកុសលគណៈនឹងដែលយើងសមាធិកុសលនឹងជាកុសលអីកាមវចរៈអីកាមវចរៈឲ្យផលជាអីមហាវិបាកមហាវិបាកបដិសន្ធិក្នុងសុគតិបានអាយុវែងពើសម្បល់តើការសមាទានកុសលរបស់យើងនឹងបានលោកយៈបុណ្យឬក៏លោកតរៈបុណ្យហើយលោកយៈបុណ្យណាហើយហេតុអីបើយើងមកប្រាប់គេថាខ្ញុំធ្វើទៅគង់នឹងបានសម្រេចលោកតរៈបុណ្យហេតុអីបានយើងមកប្រកាសថាបានលោកតរៈបុណ្យឲ្យគន់ទៅប្រតិសិនណាយល់យល់អានឹងឯងដែលយើងមានអំណួតនៅក្នុងនឹងឃើញទេនឹងឯងដែលយើងឈ្មោះថាយើងមូលព្រះពុទ្ធដេកាឃើញទេព្រះអង្គអត់មានបានសម្ដែងមកថាអញ្ចឹងឯងបានមកលោកកតរៈបុណ្យវាអត់មានគឺជាលោកយៈបុណ្យលោកយៈបុណ្យនៅក្នុងវត្តតែអញ្ចឹងយើងធ្វើនឹងដើម្បីចម្រើនបុណ្យក្នុងវត្តណាហើយយើងថាដើម្បីទៅវិវត្តដាក់ដែរអានឹងមិនគំនិតយើងទិដ្ឋិរបស់យើងយល់ទេចឹងហើយនឹងយើងមិនបំភ្លើសព្រះអង្គរបស់ព្រះអង្គនេះណាដែលព្រះអង្គបែងចែកត្រឹមត្រូវអស់ហើយយល់បានទេអត់ណាយល់ទេហើយដល់តែគេនិយាយប្រាប់ឲ្យដឹងមែនទេវិទៅជារឿងការថាគេនឹងវិទេចេះតែថាអញ្ចឹងថាអញ្ចឹងនឹងគេចង់ប្រាប់ឲ្យយើងយល់ឲ្យបានត្រូវស្របជាមួយនឹងទ្រឹស្ដីរបស់ព្រះអង្គយល់ទេចឹងយល់ទៅចឹងឃើញទេអូលើស្អែកហ្នឹងបនឡើងផ្ទះណាស្អែកនឹងខ្ញុំត្រូវទេសបន់ឡើងផ្ទះណាពីមិនបន់ចម្រើនដល់សមាធិនៅកន្លងមានពីឥឡូវមួយដាក់កម្មវចរៈកោយឲ្យផលជាមហាវិបាកណាហើយមួយទៀតអេមាន
វាមានតែមួយហ្នឹងពេលព្រោះវាធ្វើតែធ្វើបានតែត្រឹមតែមួយហ្នឹងមានពីរអីទៅណាគាត់ក៏តែនៅក្នុងទ្រឹស្ដីហ្នឹងវាមានពីរក្នុងទ្រឹស្ដីដែលព្រះអង្គស្រែងកុសលានាងធម្មនាងសមាទានហេតុអេវៈមិទាំងបញ្ញាប្រវត្តិទេក្នុងទ្រឹស្ដីហ្នឹងវាចេញជាពីរតែទង្វើដែលយើងធ្វើធ្វើអាណាបានតែម្នាក់បានតែមួយមួយហ្នឹងឯងវាចេញជាលោកយៈបុណ្យនិងលោកកតរៈបុណ្យយល់ទេចាតែតង្វើយើងធ្វើគ្មានចេញពីទេតែទៅរស់ណាទៅរស់ហ្នឹងហើយយល់ទេបានចម្លងអង្គសមាធិនឹងបន្តមានពីប៉ុន្តែយើងធ្វើក្នុងព្រះអង្គរបស់ព្រះអង្គវាចេញបែកខ្នែងជាពីវាចេញជាលោកយៈបុណ្យនិងលោកកតរៈបុណ្យតែទំពោះយើងធ្វើវាគ្មានចេញពីទេវាចេញតែមួយមួយឯងតែអាចមានពីរបើតែយើងអាចអើបើយើងធ្វើទៅរវិវត្តណាស់ទៅវត្តណាស់ទៅយល់ទេញ៉ាំហ្នឹងហើយយល់ទំពោះយើងធ្វើវាគ្មានចេញពីទេធ្វើណាមួយវាទៅណាវាទៅមួយហើយយល់ទេចឹងយើងមើលតែទង្វើយើងធ្វើនៅស្អែកនេះយើងឡើងផ្ទះបនឡើងផ្ទះបនឡើងផ្ទះធ្វើចង្ហាន់ប្រគេនលោកដែរអត់ប្រគេនលោកមានពិខុសសងមែនទេហើយប្រគេនចង្ហាន់ពិខុសសងបវរណាបច្ច័យ4អីអីអញ្ជើញភឿពលឺអីអីបរិភោគអីទាំងអស់ណាអានឹងកំពុងតែសមាទៀតនៅកោសកោសលជាឯងកម្មវចៈកោសលគឺព្រះបឋមអត់អាចកែបានទេតែធ្វើចូលណាមួយហើយទៅហើយរឿងអភិធម្មនេះវាច្បាស់លាស់អញ្ចឹងអត់អាចកែបានបើជាកម្មវចៈឲ្យផលជាឯងបាទបាទប្រតិសន្ធិក្នុងសុខតែក្នុងសុខទេអាយុវែងសម្បល់ល្អមានសេចក្តីសុខដែរមានអធិបតីដែរទៅណាមានកិត្តិស័ក្តិកិត្តិយសកិត្តិស័ព្ទអីដែរអត់មានមានកម្លាំងមានអីអីយ៉ាងមិនដែរអញ្ចឹងទាំងអស់នឹងជាផលបុណ្យលោកយៈឬក៏លោកតាលោកយៈបើជាលោកយៈបុណ្យក្នុងវត្តៈឬវិវត្តៈអញ្ចឹងយើងធ្វើសមាទានដើម្បីតែបុណ្យក្នុងវត្តណាហើយកំអើនិយាយវាផ្លើសណាតើខ្ញុំសមតិចតួតិចតួហ្នឹងមកកតៅអីណាសម្រាប់មេផលអីណាខ្ញុំសមតិចម្ដងតិចម្ដងតិចម្ដងរឿងប្រពុតនៅក្នុងវត្តដាក់គ្មានរឿងសំទេវាមានតែរឿងធ្លាយហើយសំគ្មានសំទេវាមានតែធ្លាយយល់ទេចា៎រឿងធ្វើនៅក្នុងវត្តដាក់ណាគ្មានសំទេវាមានតែធ្លាយវាមានតែបាត់បង់ទៅនេះមកពីយើងចេះតែស្ដាប់អ្នកដែលសំដែងណាសម្ដែងហួសពីទ្រឹស្ដីរបស់ព្រះអង្គទៅយើងវាចាប់អញ្ចឹងទៅ
វាសំបន្តិចម្ដងបន្តិចម្ដងទៅមិនគង់ពេកមែនទេលោកចាស់លើកឧទាហរណ៍ដូចជាកំពុងទៅថ្នោតដឹងស្រកតក់តក់ទេពេញពងដែរហើយយើងវាច្បាស់ឡងចាតែកំពុងហ្នឹងវាកំពុងវាអត់លេចវាអត់ប្រែវាអត់ធ្លុះយកលេងចឹងតែកំពុងយើងនៅក្នុងវត្តដាក់នេះសិតតែធ្លុះណាហើយអ្នកណាដែលលួចកុសលរបស់យើងរាល់ថ្ងៃនេះនោះដែលធ្វើឲ្យបាត់បង់នេះនោះគឺចៅហើយចៅដែលលួចកុសលរបស់យើងណាវាមកលួចនៅត្រង់កន្លែងណាមើលមើលយើងរៀនយូរហើយយើងមានតែស្គាល់ចៅលួចបំយើងរាល់ថ្ងៃលួចត្រង់កន្លែងណាហ៎ណាចៅមកលួចបំយើងរាល់ថ្ងៃនេះណាចៅហ្នឹងគឺរូបចៅហ្នឹងគឺសំឡេងចៅហ្នឹងគឺក្លែនរស់ផោថាពៈនិងធម្មេរហ្នឹងសិតតពួកចៅហើយនឹងនោះឃើញហើយវាមកលួចនៅកន្លែងណាមកលួចផ្ទះយើងភ្នែកមកលួចបងត្រង់ទៅជាយើងមកលួចបងយើងត្រង់ចមោះដាក់កាយចិត្តតែព្រះអង្គសម្ដែងថាជាផ្ទះស្ងាត់ណាស់យល់ហើយចៅហ្នឹងគឺស្អីរូបសម្លេងក្លិនរស់ផលតាពាក្យយើងទៅរស់យើងទៅរស់ចៅនៅណាបើរាល់ថ្ងៃនេះវាឃើញរាល់ថ្ងៃឮរាល់ថ្ងៃណាវាលួចរាល់តថ្ងៃលួចដោយរបៀបណាដោយរូបហ្នឹងជាទីពេញចិត្តនិងជាទីមិនពេញចិត្តកាលណាកណ្ណាអាចោនឹងវាពេញចិត្តវាលួចបានអវិជ្ជាកើតអវិជ្ជាកើតកុសលឬអកុសលហើយបើអកុសលកើតឲ្យកុសលយើងបាត់ឬអត់វាបាត់បាត់ដែរវាលួចបាត់បាត់ដែរបើវាលួចបានហ្នឹងបានវាវាបាត់កុសលវាចេញអតិឈាមមកហ្នឹងយល់បានឬអត់ហ្នឹងឃើញទេអញ្ចឹងយើងបាត់បង់រងងាយណាគ្រូធ្វើប្រមាណបាត់បង់ដល់ថ្ងៃហើយយើងចេះថាសំគន់តែបាត់បង់រងងាយយើងមានតែដឹងអីមេបែបមេមេនេះណាគ្រូយល់ទេបងអញ្ចឹងឃើញទេវាជាចោលមកលួចដោយសភាពការស្អប់និងការស្រឡាញ់អពិជាកើតឡើងនឹងជាបាតិកើតឡើងហើយអាពួកនឹងកើតឡើងអពិជាកើតក៏វាជាអកុសលអកុសលអកុសលហ្នឹងឯងវាលួចកុសលអពិជាបាតិស្អប់ហ្នឹងក៏ជាអកុសលអកុសលហ្នឹងឯងវាលួចកុលួចយើងរាល់ថ្ងៃយើងចេះថាសំអឺចាក់សោមើលទៅឃើញទៅតើបើមើលអស់លីវាលួចអស់លីយល់លីចា
នេះជាសត្វទ្រឹស្ដីយោទៀតអត់មានអ្នកណាមកមកខ្ញុំនិយាយហ្នឹងហួសម៉ោងទៀតហើយមកសល់មិញទៅវិញហួសយ៉ាងហួសយ៉ាងយូរហើយថ្ងៃនេះហួសទៀតហើយឃើញទេអើទ្រឹស្ដីកន្លែងផងទៀតថាព្រះអង្គសម្ដែងមកថាបុគ្គលដែលដើររួមជាមួយនឹងចៅជាប់ដោយទ្រពទៅជាមួយឃើញភ័យក្នុងការបាត់បង់នៅទ្រពហើយក៏គេចចេញចេញទៅយ៉ាងណាព្រះអង្គទ្រង់សម្ដែងថាកាយនេះទុកស្មើដូចមហាចៅយើងនេះកាយនេះទុកដូចជាអាវាមានទុកដូចជាមហាចៅណាវាទុកដូចជាអាឃើញឃើញខុសទេអ្នកគ្រូបើព្រះអង្គសម្ដែងកាយនេះទុកស្មើនឹងមហាចៅអាត្មាអញនឹងលះបង់នៅអាកាយសំអុយនេះចេញព្រោះខ្លាចបាត់បង់នៅគុកសលលធទាំងឡាយនេះជាសេចក្តីស្ដីរបស់ព្រះអង្គហ្នឹងឃើញទេហើយហើយលះបង់នៅកាយនេះលះបង់ដោយលោកវិបណាលះដោយការសមាធិកុសលណាយើងមើលមើលលះបង់នៅកាយនេះបានដោយការសមាធិនៅកុសលណាកុសលចម្រើនអាយុនឹងឯងកុសលបតិសិននឹងឯងអញ្ចឹងអញ្ចឹងលះបង់នៅកាយនេះដោយការសមាធិកុសលណាគឺដោយសារការចម្រើននៅសមថាវិបស្សនាយល់ឃើញកាលណាយើងសមាទាននៅកុសលដែលជាសមថាវិបស្សនាអញ្ចឹងសមថាវិបស្សនានេះជាកុសលតែកុសលនេះចេញជាលោកយៈបុណ្យឬក៏លោកុត្តរៈបុណ្យចេញជាលោកុត្តរៈបុណ្យដែលយើងហៅថាវិវត្តតគាមិកុសលយល់យល់បានដែរអត់នេះឃើញវាផ្សេងនេះដាច់ប៉ិតណាស់ហ្នឹងហើយយើងធ្វើសមាធិកុសលប្រភេទដែល3លោកយៈបងយើងថាទៅរស់លោកកតរៈបងវាខុសអញ្ចឹងវាខុសអាទិសដីនឹងលោកចាយល់បានទេអញ្ចឹងហេញេអញ្ចឹងចំពោះសមាធិកុសលដែលប្រព្រឹត្តទៅដើម្បីលោកុត្តរៈបុណ្យមានតែពេលណាមានតែពេលដែលយើងជួបពុទ្ធអាសាសនាឥឡូវនេះឯងណាបើយើងមិនព្រមធ្វើទេយើងចាំតែធ្វើកើតបើយើងមិនខំប្រឹងធ្វើនៅកុសលសមាធិដែលប្រព្រឹត្តទៅដើម្បីវិវត្តដាក់គាមីកុសលអានឹងឯងដែលជាលោកកតរៈបុណ្យយល់ទេអញ្ចឹងអញ្ចឹងបានទីទ្រឹស្ដីនោះវាចេញជាពីរលោកយៈបុណ្យមួយនិងលោកកតរៈបុណ្យនិងទ្រឹស្ដីតែតង្វើយើងធ្វើធ្វើណាមួយវាទៅណាត
ៅមួយទេវាគ្មានចេញពីរទេយល់កាលណាយើងធ្វើសមាធិកុសលដែលប្រព្រឹត្តទៅដើម្បីលោកត្រាបំបានលោកត្រាបំបើយើងសមាធិកុសលដែលប្រព្រឹត្តទៅដើម្បីលោកយៈបំវាបានតែលោកយៈបំគ្មានមកលោកយៈបំផងហើយឧបការៈដល់លោកត្រាបំដែរអីគ្មានទេព្រោះយើងពីព្រោះលោកយៈបំនិងលោកត្រាបំនេះទាក់ទិននឹងហេតុការសមាធិនៅកុសលយល់បានដែរអត់សូមអនុមោទនីថ្ងៃសិលយើងសាធុថ្ងៃសិលតេណាស្ដាប់មិនយល់អីសាសួរសាសួររឿងនឹងឲ្យល្អល្អឲ្យច្បាស់ឲ្យទៅយល់ហើយទៅចាំអាយុហ្មងច្រើនយល់លេងចឹងនឹងអរគុណទោះណាដែលខ្ញុំព្រះករុណាធ្វើឲ្យព្រៀងផ្លាត់ហើយក្នុងព្រះពុទ្ធណាព្រះធម៌ព្រះសង្ឃព្រះសង្ឃជាម្ចាស់អត់នៅទៅនោះអិទ្ធិវោបញ្ញាមេត្តាបេតោនាងញាតីនាងហតសុគតាហតញាតយាតុងចនេតខាបយាបតាចនេភិយាសកាបតាចនេយ៉ាងកែងជាកុសលកម្មងកាតាពេងកេរិយាមេមេកាយេណវិជាមេនសាតិកសេសកតំតាំងអ៊ីណោកតាំងបញ្ញផលាំងមៃហੰសាពេភិគីភវន្តតេយេតាំងកតាំងសុវិតិតាំងតេណាំងកន្ធ្វាណវេតយងសាពេលោកំហេយេសាតាជីវន្តាភោជនាំងសាពេលភੰនៅពីណាសេវេណោអ៊ីទាំងបច្ចយោហតសូមអនុមោទនីយ៉ាងញាតិញោមប្រទេជួបគ្នានៅថ្ងៃឧបោសថ